មេដឹកនាំវិមានក្រំឡាំងកោះប្រជុំបន្ទាន់ពិភាក្សាជុំវិញបញ្ហាការបំផ្ទុះស្ពានគ្រីមៀប្រធានាធិបតីរុស្ស៊ីបានកោះប្រជុំជាបន្ទាន់មួយទំនងជាពិភាក្សាជុំវិញបញ្ហាការបំផ្ទុះស្ពានដ៏សំខាន់តែមួយគត់តភ្ជាប់ពីដីគោករបស់ប្រទេសរុស្ស៊ីទៅកាន់ឧបទ្វីបគ្រីមៀដែលបានរឹបអូសពីប្រទេសអ៊ុយក្រែនកាលពីឆ្នាំ2014ព្រោះវាជាស្ពានយុទ្ធសាស្ត្រសម្រាប់ការដឹកជញ្ជូនកងទ័ពនិងសភាវុធយោធាដើម្បីបម្រើដល់សង្គ្រាមនៅក្នុងប្រទេសជិតខាងរបស់ខ្លួនសារព័ត៌មានរបស់ចក្រភពអង់គ្លេស The Guardian បានចេញផ្សាយកាលពីរាត្រីថ្ងៃអាទិត្យថាលោក Dmitry Peskov អ្នកនាំពាក្យវិមានក្រំឡាំងបានបញ្ជាក់ថាប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin នឹងបើកកិច្ចប្រជុំជាមួយនឹងក្រុមប្រឹក្សាសន្តិសុខរបស់គាត់នៅថ្ងៃច័ន្ទនេះកិច្ចប្រជុំនេះបានកើតឡើងក្រោយការបំផ្ទុះកាលពីថ្ងៃសៅរ៍ដែលបានបណ្ដាលឲ្យផ្នែកខ្លះនៃស្ពានតភ្ជាប់ពីប្រទេសរុស្ស៊ីទៅកាន់ឧបទ្វីបគ្រីមៀបានធ្លាក់ចូលទៅក្នុងទឹកសមុទ្រអ្វីបើគោលបំណងដ៏សំខាន់នៃកិច្ចប្រជុំនេះមិនត្រូវបានមេដឹកនាំវិមានក្រំឡាំងប្រកាសឲ្យដឹងជាមុនក៏ដោយក៏ប៉ុន្តែគេអាចយល់យ៉ាងច្បាស់ថាកិច្ចប្រជុំក្រុមប្រឹក្សាសន្តិសុខរបស់លោកពូទីននឹងផ្ដោតទៅលើបញ្ហាស្ពានយុទ្ធសាស្ត្រគ្រីមៀនេះការកោះប្រជុំបន្ទាន់នេះបានកើតឡើងក្រោយការបំផ្ទុះស្ពានត្រឹមរយៈពេលតែ2ថ្ងៃដោយបានបណ្ដាលឲ្យខូចខាតយ៉ាងដំណំហើយអ្វីដែលគេមើលឃើញនាពេលនេះគឺជាបរាជ័យផ្នែកសន្តិសុខដ៏អាក្រក់បំផុតសម្រាប់ប្រទេសរុស្ស៊ីផងដែរចំណែកក្រុមប្រឹក្សាសន្តិសុខរបស់លោកប្រធានាធិបតីរុស្ស៊ីមានសមាជិកភាពមន្ត្រីជាន់ខ្ពស់បំផុតរបស់រដ្ឋនិងជាប្រមុខការពារជាតិហើយសន្តិសុខរុស្ស៊ីដែលទទួលបន្ទុកសម្របសម្រួលកិច្ចការសន្តិសុខជាតិស្ពានគ្រីមៀនេះមានប្រវែង19គីឡូម៉ែត្រតភ្ជាប់ពីឧបទ្វីបគ្រីមៀទៅកាន់ដីគោករបស់ប្រទេសរុស្ស៊ីហើយត្រូវបានបំផ្ទុះមានកម្លាំងដ៏ខ្លាំងក្លាបណ្ដាលឲ្យខូចខាតយ៉ាងដំណំកាលពីថ្ងៃសៅរ៍ចំណែកផ្នែកខាងលើនៃស្ពាននេះមានទាំងផ្លូវថ្នល់និងផ្លូវដែកត្រូវបានសាងសង់ឡើងក្រោមបទបញ្ជារបស់លោក Vladimir Putin ប្រធានាធិបតីរុស្ស៊ីហើយបានសម្ពោធដាក់ឲ្យប្រើប្រាស់កាលពីឆ្នាំ2018ក្រោយពេលក្រុងមូស្គូបានរឹបអូសយកពីអ៊ុយក្រែនដោយមិនមានការបំផ្ទុះអាវុធកាលពីឆ្នាំ2014ស្ពានគ្រីមៀបានចំណាយថវិកាប្រហែលជាង$3,000 លានសហរដ្ឋអាមេរិកបានដើរតួនាទីយ៉ាងសំខាន់ជាទីបំផុតជាស្ពានយុទ្ធសាស្ត្រដ៏សំខាន់សម្រាប់ការដឹកជញ្ជូនកងទ័ពនិងសភាវុធយោធារបស់ក្រុងមូស្គូនៅក្នុងការធ្វើសង្គ្រាមក្នុងប្រទេសអ៊ុយក្រែនចំណែកការបំផ្ទុះស្ពានយុទ្ធសាស្ត្រនេះក៏ជាការបង្ហាញពីបរាជ័យផ្នែកសន្តិសុខរបស់រុស្ស៊ីផងដែររុស្ស៊ីធ្លាប់អះអាងកាលពីពេលកន្លងមកថាក្រុងមូស្គូធានាការពារស្ពានគ្រីមៀនេះឲ្យបានល្អនិងមានសុវត្ថិភាពបំផុតបើទោះជាសង្គ្រាមកំពុងតែបន្តផ្ទុះឡើងយ៉ាងសន្ធោសន្ធៅនៅក្នុងប្រទេសអ៊ុយក្រែនយ៉ាងណាក៏ដោយលើពីនេះទៅទៀតក្រុងមូស្គូថែមទាំងបានប្រមានចាត់វិធានការសងសឹកប្រសិនបើស្ពាននេះបានរងនឹងការខូចខាតដោយការវាយប្រហារណាមួយឬក៏ពិតជាក្រុងគៀវនៅពីក្រោយការបំផ្ទុះស្ពានគ្រីមៀនេះអ្វីបើស្ពានគ្រីមៀនៅឆ្ងាយពីសមរភូមិជួរមុខយ៉ាងណាក្តីក៏ប៉ុន្តែការបំផ្ទុះស្ពាននេះក៏នឹងធ្វើឲ្យមានការព្រួយបារម្ភកាន់តែខ្លាំងឡើងសម្រាប់ក្រុងមូស្គូផងដែរព្រោះករណីបំផ្ទុះដ៏ខ្លាំងក្លានេះធ្លាប់កើតមាននៅក្នុងមូលដ្ឋានកងទ័ពអាកាសគីនៅភាគខាងលិចឧបទ្វីបគ្រីមៀជាទីតាំងរបស់ទាហានជើងទឹករុស្ស៊ីប្រចាំក្នុងសមុទ្រខ្មៅនិងមូលដ្ឋានយោធារបស់រុស្ស៊ីមួយកន្លែងទៀតនៅភាគខាងជើងឧបទ្វីបនេះ